ូមស្វាគមន៍មកកាន់នាទីផ្លូវពិតបាទតែមីខ្ញុំបាទចន្ទាសូមគោរពនឹងជំនាញសួរទៅដល់ប្រិមត្តរបស់គ្រូសាស្ត្រ FM ជាទីនៃរលឹកនៅពេលនេះផងដែរនីតិផ្លូវពិតបានធ្វើត្រឡប់ជួបជាមួយនឹងប្រិមត្តសាស្ត្រជាថ្មីបន្តទៀតដោយនៅថ្ងៃនេះខ្ញុំបាទនឹងបញ្ចប់ជាមួយនឹងប្រធានបទដែលតាក់ទងជាមួយនឹងអតិថានសម្រាប់កូនកូនចំណុចបន្តទៀតនេះគឺតាក់ទងជាមួយនឹងខកំពី7ខគឺជាខកំពីមួយចំនួនដែលលោកអ្នកអាចយកទៅប្រើប្រាស់ក្នុងកតិថានឲ្យចំចំចំពោះកូនកូនរបស់ខ្លួនចំណុចទី1ទូសូមឲ្យព្រះយេស៊ូវត្រាស់ហៅពួកគេហើយកុំឲ្យមានអ្នកណាមករារាំងពួកគេពីការទៅរកទ្រង់ឡើយបន្ទាប់មកមានគេនាំក្មេងៗមកជិតព្រះអង្គដើម្បីឲ្យព្រះអង្គដាក់ព្រះហស្ថលើហើយអធិដ្ឋានឲ្យតែពួកសិស្សបានបន្ទោសអ្នកទាំងនោះតែព្រះយេស៊ូវក៏មានប្រាប់បន្ទូលថាទុកឲ្យក្មេងតូចៗចូលមករកខ្ញុំចុះកុំខ្វាត់ពួកគេឡើយត្បិតព្រះរាជនិថាបរមសុខរបស់មនុស្សដូចក្មេងទាំងនេះឯងព្រះអង្គក៏ដាក់ព្រះហស្ថលើក្មេងទាំងនោះរួចយាងចេញពីទីនោះទៅលោកអ្នកអាចបើកនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក19ខទី13ដល់15ចំណែកចំណុចទី2ទូសូមឲ្យពួកគេឆ្លើយតបដោយមានជំនឿទៅលើភាពស្មោះត្រង់និងការត្រាស់ហៅដោយឥតឈប់ឈររបស់ព្រះយេស៊ូវព្រះអង្គមិនផ្អាកសេចក្តីសន្យារបស់ទ្រង់ដូចជាអ្នកមានខ្លះគិតស្មាននោះទេគឺទ្រង់មានព្រះអតីតអត់ធ្មត់និងយើងរាល់គ្នាវិញដោយមិនចង់ឲ្យនរណាមួយវិនាសឡើយគឺចង់ឲ្យមនុស្សទាំងអស់បានប្រែចិត្តវិញលោកអ្នកអាចបើកក្នុងព្រះគម្ពីរ2ពេត្រុសជំពូកទី3ខទី9រីឯចំណុចទី3ទូសូមឲ្យពួកគេដកពិសោធន៍ក្នុងការញែកជាបរិសុទ្ធតាមរយៈការបំផ្លាប់បំប្រែនៃពរណកិច្ចរបស់ព្រះវិញ្ញាណបរិសុទ្ធហើយឲ្យពួកគេកាន់តែមានចិត្តចង់បំពេញបញ្ញត្តិដ៏ចម្បងចម្បងនោះព្រះយេស៊ូវឆ្លើយថាត្រូវឲ្យស្រឡាញ់ព្រះអម្ចាស់ជាព្រះអ្នកឯងអស់ពីចិត្តអស់ពីព្រលឹងហើយអស់ពីគំនិតឯងនេះជាបញ្ញត្តិយ៉ាងសំខាន់ទី1ហើយបញ្ញត្តិទី2ក៏បែបដូចគ្នាគឺថាត្រូវស្រឡាញ់អ្នកជិតខាងឲ្យដូចខ្លួនឯងលោកនេះអាចបើកនៅក្នុងព្រះគម្ពីរម៉ាថាយជំពូកទី22ខទី37ដល់39ចំណែកចំណុចទី4ទូសូមកុំឲ្យពួកគេទំនឹមស្រៀកក្នុងទំនាក់ទំនងដ៏សាសនាជាពិសេសក្នុងជីវិតអភិវភាកុំឲ្យទំនឹមស្រៀកជាមួយនឹងមនុស្សមិនជឿឡើយត្បិតឲ្យសេចក្តីសុចរិតនិងសេចក្តីទៅទាំងច្បាប់គឺមានការប្រកបអ្វីនឹងគ្នាឬពន្លឺនឹងងងឹតលីឡំគ្នាដូចមិនដាច់បានលោកអ្នកអាចបើកនៅក្នុងព្រះគម្ពីរ2ក្រិនថូសជំពូក6ខទី14ចំណែកឯចំណុចទី5ទូសូមឲ្យពួកគេមានផ្នត់គំនិតស្អាតស្អំមួយទៀតបងប្អូនអើយឯសេចក្តីណាដែលពិតសេចក្តីណាដែលគួរឲ្យរាប់អានសេចក្តីណាដែលសុចរិតសេចក្តីណាដែលបរិសុទ្ធសេចក្តីណាដែលគួរឲ្យស្រឡាញ់សេចក្តីណាដែលមានឈ្មោះល្អបើមានសគុណណាឬជាសេចក្តីសរសើរណានោះចូលពិចារណាពីសេចក្តីទាំងនោះចុះលោកនេះអាចបើកនៅក្នុងព្រះគម្ពីរហ្វីលីបជំពូកទី4ខទី8ចំណែកចំណុចទី6ទូសូមឲ្យពួកគេមានចិត្តចេះឆ្លួលក្នុងការថ្វាយដង្វាយដល់សពរោះទៅកាន់ពរណកិច្ចរបស់ព្រះជាម្ចាស់អស់ពួកកូនចៅអ៊ីស្រាអែលទាំងប្រុសទាំងស្រីដែលមានចិត្តបណ្ដាលឲ្យថ្វាយរបស់អ្វីសម្រាប់ការដែលព្រះយេហូវ៉ាទ្រង់បង្គាប់មកលោកម៉ូសេនោះក៏យកដង្វាយមកថ្វាយដល់ព្រះយេហូវ៉ាដោយស្ម័គ្រចិត្តលោកអ្នកអាចបើកនៅក្នុងព្រះគម្ពីរនៃខាមណាំងជំពូកទី35ខទី29ចំពោះចំណុចចុងក្រោយគឺចំណុចទី7ទូសូមឲ្យពួកគេចេញទៅបម្រើព្រះអង្គនៅពេលដែលវេលាដែលត្រឹមត្រូវមកដល់ព្រះយេស៊ូវយើងមកជិតគេហើយមានបន្ទូលថាគ្រប់ទាំងអំណាចនៅស្ថានសួគ៌និងនៅលើផែនដីបានប្រគល់មកខ្ញុំហើយដូច្នេះចូលទៅបង្កើតឲ្យមានសិស្សគ្រប់ទាំងសាសព្រមទាំងធ្វើពិធីជាមួយទឹកឲ្យគេក្នុងព្រះនាមព្រះបិតាព្រះជាបុត្រានិងព្រះវិញ្ញាណបរិសុទ្ធហើយបង្រៀនគេឲ្យកាន់តាមគ្រប់ទាំងសេចក្តីដែលខ្ញុំបង្គប់ឲ្យអ្នករាល់គ្នាហើយមើលខ្ញុំក៏នៅជាមួយអ្នករាល់គ្នាជារៀងរាល់ថ្ងៃរហូតដល់គ្រាចុងក្រោយបំផុតអត្ថបទនេះគឺដកស្រង់ចេញពី plovpit.com សូមអរគុណលោកអ្នកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិ plovpit នីតិ plovpit នឹងវិលជួបជាមួយនឹងប្រិមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយ៉ូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំមិនដាច់មើលឃើញព្រោះទ្រង់ជាគួរនឹងសំរាប់ព្រោះ